ក្រុមហ៊ុន Apple បានប្រកាសបង្ហាញទូរស័ព្ទ iPhone ចំនួនថ្មីនោះគឺ series iPhone 14 ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតគឺ model Pro តែម្ដង iPhone 14 Pro និង iPhone 14 Pro Max មកជាមួយនឹងកាមេរ៉ាថ្មី ការរចនាទំលុះអេក្រង់ថ្មី និងបន្ទះឈីបថ្មី អ្នកក៏អាចធ្វើការតាក់ទងសេវាសង្គ្រោះបន្ទាន់តាមរយៈផ្កាយរណប ប្រសិនបើអ្នកស្ថិតនៅក្នុងតំបន់ដាច់ស្រយាល ខណៈអាចតាក់ទងបានជាមួយផ្កាយរណប សេវាកម្មនេះនឹងបង្ហាញខ្លួនជាលើកដំបូង តែនៅក្នុងសហរដ្ឋអាមេរិក និងកាណាដាតែប៉ុណ្ណោះ នៅក្នុងខែវិច្ឆិកា ហើយនឹងឥតគិតថ្លៃសម្រាប់រយៈពេល 2 ឆ្នាំដំបូង ការផ្លាស់ប្ដូរដែលអាចមើលឃើញច្បាស់បំផុតគឺរន្ធទំលុះអេក្រង់នៅផ្នែកខាងលើនៃអេក្រង់ វាមានលក្ខណៈតូចជាងស្នាមឆក់ស៊េរីចាស់ហើយវាអាចធ្វើឲ្យកាមេរ៉ាដែលនៅខាងក្នុងតូចជាងមុន 30% Apple បានហៅរន្ធទំលុះអេក្រង់ថ្មីនេះថា Dynamic Island បរិវេណជុំវិញរន្ធទំលុះអេក្រង់នឹងផ្លាស់ប្ដូរដើម្បីផ្ដល់ភាពងាយស្រួលក្នុងការគ្រប់គ្រងកម្មវិធីដែលកំពុងដំណើរការដូចជា Map ឬ Music ឬកម្មវិធីផ្សេងៗក្រៅពីរបស់ Apple បើនិយាយពីអេក្រង់វិញ Model Pro មានទំហំ 6.1 inch ចំណែកឯ Pro Max វិញគឺទំហំ 6.7 inch ដែលឥឡូវអេក្រង់នេះអាចបញ្ចេញពន្លឺកម្ពស់ 2000 nits សម្រាប់មាតិកា HDR ហើយវាក៏មានការគ្រប់គ្រងថ្មីលើល្បឿន Refresh Rate ទាបរហូតដល់ 1Hz ទីបំផុតមុខងារ Always On Display បានមានវត្តមានលើផលិតផលរបស់ Apple ដែលផ្ដាច់មុខទៅលើ Model Pro ទាំងនេះ Mount Widget និង Light Activity នឹងអាចមើលឃើញភ្លាមនៅលើ Always On Display មួយនេះ ចំពោះផ្នែកកាមេរ៉ាវិញ Sensor Cone របស់វាមានទំហំរហូតដល់ 48 Megapixel ហើយតាមលំនាំដើមទូរស័ព្ទ វានឹងថតក្នុងកម្រិត 12 Megapixel ចំពោះលែនទូលាយវិញមានទំហំ 12 Megapixel និងកាមេរ៉ា Telephoto 3x ទំហំ 12 Megapixel ក៏មានវត្តមានផងដែរ iPhone 14 Pro និង Pro Max ប្រើប្រាស់ chip A16 Bionic ដែលល្អប្រសើរជាង chip ជំនាន់មុន ទាំង iPhone 14 Pro និង 14 Pro Max នឹងមានជម្រើសពណ៌ដូចជា ខ្មៅ ប្រាក់ មាស ស្វាយ ជាមួយទំហំផ្ទុករហូតទៅដល់ 128 ឬ 256 ឬ 512 GB និង 1 TB និងទំហំ RAM 6 GB ការកម្មង់ទុកមុននឹងចាប់ផ្ដើមនៅថ្ងៃទី 9 ខែកញ្ញា ហើយនឹងចេញលក់នៅថ្ងៃទី 16 ខែកញ្ញា ចំពោះតម្លៃចាប់ផ្ដើមនៅក្នុងសហរដ្ឋអាមេរិក iPhone 14 Pro មានតម្លៃចាប់ពី $999 ខណៈដែល iPhone 14 Pro Max មានតម្លៃចាប់ពី $1099 ទូរស័ព្ទទាំងនេះនឹងមិនមានរន្ធដាក់ SIM កាតទេ សម្រាប់ទីផ្សារសហរដ្ឋអាមេរិក ដោយពួកវាពឹងផ្អែកទៅលើ eSIM តែប៉ុណ្ណោះ